តសនិកជនជាទីមេត្រីបែបផនទៅនឹងប្រធានក្លឹបបាល់ទាត់នៅលីកអេស្ប៉ាញអេតឡេទីកូម៉ាឌ្រីតបានលើកឡើងថាលោកចងខឿនកីឡាករមេស៊ីនិងរណាល់ដូត្រឡប់មកលេងនៅក្នុងលីកឡាលីហ្ការវិញប្រធានក្លឹបបាល់ទាត់អេស្ប៉ាញអេតឡេទីកូម៉ាឌ្រីតលោកអារីខេសូរេសូចងខឿនកីឡាករលីអនែលមេស៊ីប្រកួតទល់នឹងគ្រីស្ទ ியான ូរណាល់ដូ នៅក្នុងលីក La Liga មុនពេលពួកគេទាំងពីរចូលនិយតនេះបងយងតាមគេហទំព័រ Live Score ចេញផ្សាយនាថ្ងៃទី25ខែមេសាឆ្នាំ2023ក្លាករបស់ Messi ត្រូវបានគេដឹងជាច្រើនលើកជាមួយនឹងការវិលត្រឡប់ទៅលេងនៅក្លឹប FC Barcelona វិញជាទីកន្លែងដែលលោកបានចំណាយពេល12ឆ្នាំមុនពេលចាកចេញទៅកាន់ក្លឹបបារាំង Paris Saint-Germain កាលពីខែសីហាឆ្នាំ2021 ដោយឡែករណាល់ដូបានរីករាយជាមួយនឹងការលើកពានរង្វាន់ធំធំចំនួន9រដូវកាលជាមួយនឹងក្លឹបរេអាម៉ាត្រីកក្រោយមកលេងឲ្យក្លឹបជូណទុស Manchester United និងបច្ចុប្បនកំពុងលេងឲ្យក្លឹប Arabi Saudi Al Nassr ស្របពេលដែលការចរចាគ្នាតិចតួចស្ដីពីរណាល់ដូកំពុងត្រឡប់ទៅលេងនៅលីកកម្ពុជាអេស្ប៉ាញនោះលោក Seroso ជឿជាក់ថាវានឹងផ្ដល់ផលប្រយោជន៍សម្រាប់លីកនៅពេលដែលតារាបាល់ទាត់ទាំងពីរ will ត្រឡប់ទៅវិញនៅថ្ងៃណាមួយ វិញអាចចាសម្រាប់ខ្ញុំប្រស្នបាល់ মেসি វល់ត្រឡប់ទៅកានលីកប្រមជាមួយគ្នានេះនោះរួមទាំងក ਲਾ ករណាល់ដូខណ្ដាននេះជាការលើកឡើងរបស់โลกដែលបាននឹងដឹងនៅពេលដែលបានចូលរួមនៅក្នុងវគ្គប្រដ َيْ ព្រាត់ព្រឹត្តិការវិធានីសបាសេឡូណា Open នៅថ្ងៃអាទិត្យ